រដ្ឋធានី Washington នាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទទីនសាករិយាក៏សូមជម្រាបសួរលោកនាងទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍4កើតខែមិញឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ហើយដល់ត្រូវនឹងថ្ងៃទី20ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃកម្មជនគណបកប្រឆាំងនៅតាមខេត្តប្រកាសគាំទ្រចលនាសង្គ្រោះជាតិលោកសំរងសីថាការប្រកាសមិនគាំទ្រចលនាសង្គ្រោះជាតិរបស់លោកកឹមសុខាគឺដើម្បីសុវត្ថិភាពអ្នកសារព័ត៌មានឯកជនចង់ជជែកនឹងលោកហ៊ុនសែនដោយបើកចំហនៅថ្ងៃស្អែកសង្គមស៊ីវិលសម្ដែងក្តីសង្ឃឹមថាចំនួនដីធ្លីនៅបរិយាកាសឡានឹងអាចដោះស្រាយបាននៅសប្តាហ៍ក្រោយរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតជាបន្តទៅនេះខ្ញុំបាទជួសសូមជូនព័ត៌មានពិស្ដាមន្ត្រីគណៈបាសង្គ្រោះជាតិនៅតាមបណ្ដាខេត្តមួយចំនួនលើកឡើងថាពួកគេបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីចូលរួមសកម្មភាពចលនាសង្គ្រោះជាតិជាមួយថ្នាក់ដឹកនាំនៅក្រៅប្រទេសដោយមិនបារម្ភពីការគំរាមកំហែងណាមួយឡើយពួកគាត់អះអាងថាមូលហេតុដែលចូលរួមចលនាថ្មីនេះគឺដោយសារយល់ថាចលនានេះនឹងអាចជួយឲ្យគណៈបកប្រឆាំងបានចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខបានបាទលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិតាមបណ្ដាខេត្តមួយចំនួនលើកឡើងថាប្រសិនបើមានសញ្ញាភ្លើងខៀវពីថ្នាក់ដឹកនាំនៅក្រៅប្រទេសភ្លាមគឺថ្នាក់ដឹកនាំគណៈបកនៅមូលដ្ឋាននឹងទូងស្គរឲ្យសកម្មជនចូលរួមចលនាសង្គ្រោះជាតិដោយមិនបង្អង់យូរឡើយប្រធានគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងលោកម៉ៅវិបុលមានប្រសាសន៍ថាសកម្មជនគណៈបកលោកនៅខេត្តស្វាយរៀងភាគច្រើនតាមដានការវិវត្តស្ថានភាពនយោបាយយ៉ាងយកចិត្តទុកដាក់បំផុតលោកអះអាងថាក្រោយពេលទទួលដំណឹងពីថ្នាក់ដឹកនាំនៅក្រៅប្រទេសដែលបានបង្កើតចលនាសង្គ្រោះជាតិភ្លាមគឺសកម្មជននៅថ្នាក់មូលដ្ឋានមានអារម្មណ៍ត្រេកអរជាខ្លាំងពីព្រោះចាប់តាំងពីគណៈបកសង្គ្រោះជាតិត្រូវបានតឡាការកំពូលរំលាយមកពួកគាត់មិនអាចធ្វើសកម្មភាពនយោបាយដើម្បីជួយប្រជាពលរដ្ឋបាននោះទេមន្ត្រីគណៈបកប្រឆាំងរូបនេះបន្ថែមទៀតថាសប្តាហ៍ថ្ងៃពួកគេរងចាំតែសញ្ញាភ្លើងខៀវពីខាងក្រៅប្រទេសដើម្បីចូលរួមចលនាសង្គ្រោះជាតិដោយមិនខ្លាចប្រឈមនឹងការគំរាមកំហែងពីសំណាក់សមត្ថកិច្ចឡើយគាត់ដឹងត្រាប់ហើយប្រជាតបតៃដែលជោគជ័យបានដោយសារការចូលរួមមូលមតិគ្នាគ្រប់មជ្ឈដ្ឋានទាំងអស់មិនថាបកណាទេព្រោះប្រជាជាតិពឹងពាក់លើប្រជាពលរដ្ឋពឹងពាក់លើអ្នកដឹកនាំរបស់គណបកដូចជាចលនាសង្គ្រោះជាតិនឹងព្រោះមិនឲ្យមានការស្រុះស្រួលគ្នាដើម្បីបន្តការងាររបស់យើងបន្តទៀតគ្រប់ដឹងត្រាប់ហើយការដឹកនាំយូរទៅកាន់តែលំបាកដល់ប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋមានការភិតភ័យរស់នៅក្នុងជីវភិតភ័យលំបាកអោកយ៉ាកវេទនាដូចជាសត្វបែបយ៉ាងការងារនៅក្នុងសង្គមក៏ដូចជាអយុត្តិធម៌សង្គមធ្វើឲ្យបរទេសចូលរករៀនធ្វើបាបប្រជាពលរដ្ឋពិសេសតាមខេត្តស្វាយរៀងនឹងទោះជាយ៉ាងណាលោកម៉ៅវិបុលបញ្ជាក់ថាសកម្មជនបកនៅថ្នាក់មូលដ្ឋានមួយចំនួនតូចហាក់មានចិត្តស្ទាក់ស្ទើរក្នុងការចូលរួមចលនាថ្មីនេះដោយសារពួកគាត់មិនយល់ច្បាស់ពីចលនាថ្មីនេះថានឹងផ្ដល់ផលប្រយោជន៍យ៉ាងណាដល់ប្រជាពលរដ្ឋនោះប៉ុន្តែចំនួនតូចគាត់តវ៉ាគាត់មិនទាន់យល់ណាកាន់ទៀមទាឲ្យថ្នាក់ដឹកនាំនឹងពយល់គាត់ឲ្យបានច្បាស់លាស់នេះព្រោះការងារលើដែលនៅតាមមូលដ្ឋានគាត់បាត់ព័ត៌មានច្រើនសម្រាប់ព
ីគណៈបកពីគណៈដឹកនាំអញ្ចឹងគាត់នៅរងចាំនឹងហើយថាគាត់ថាគាត់មិនរញរាទេថាមានការងារគណៈដឹកនាំពូពូដាក់ជូនគណៈបកដាក់ជូនគាត់នឹងធ្វើការនៅតាមមូលដ្ឋានហ្នឹងចំណែកមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងលោកដឹមសរឿនអះអាងថាសកម្មជនគណៈបកប្រឆាំងនៅខេត្តបាត់ដំបងបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីចូលរួមចលនាសង្គ្រោះជាតិដោយមិនខ្វល់ពីការចាប់ចងរបស់សមត្ថកិច្ចឡើយលោកដឹមសរឿនបន្ថែមថាមូលហេតុដែលពួកគាត់ចូលរួមចលនាថ្មីនេះព្រោះរដ្ឋាភិបាលបានរុញពួកគាត់ចូលដល់ជញ្ជាំងហើយដូច្នេះពួកគាត់ត្រូវតែងើបតស៊ូដើម្បីបន្តជីវិតទៅមុខទៀតពួកពេលខ្លះបានន័យថាគេរំលែងយើងកាលតែយើងមានច្បាប់ពេញលេញនៅក្នុងគណៈបកសង្គ្រោះជាតិគេរំលែងយើងបានហើយកម្លាំងយើងរាប់សិបនាក់តែមិនដែលមានមេឃុំរាប់ប៉ុន្តែនេះដែលយើងមិនដែលមានក្រុមប្រសាឃុំត្រួតស្បនេះដែលយើងអត់ឆ្លោះមានក្រុមប្រសាខេត្តក្រុមប្រសាស្រុកដែលអត់ឆ្លោះមានគេម្លេះយើងបានប៉ុន្តែឥឡូវវាហួសពេលខ្លាចបានន័យថាយើងអត់ខ្លាចអីទៀតដោយសារគេអត់មានអីលេយយើងចង់និយាយថាយើងបើយើងកាន់តែខ្លាចទៅខ្លាចទៅគេជិះជាន់យើងទៅជិះជាន់យើងទៅយើងខ្វះការបរឹងខ្វះការជួបជុំគ្នាជាតិយើងកាន់តែលិចលង់ទៅលិចលង់ទៅជាបរិបទកាន់តែក្រីក្រទៅក្រីក្រទៅចំណាក់ក្រុមកាន់តែច្រើនទៅអញ្ចឹងបានន័យថាយើងហួសពេលខ្លាចយើងត្រូវតែរើបំរាស់ទោះជាយ៉ាងនេះក្តីកន្លងមកឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបាននិយាយថាការប្រកាសបង្កើតចលនាសង្គ្រោះជាតិគឺមិនសំខាន់ឡើយអ្វីដែលសំខាន់នោះតើចលនានេះបង្កើតឡើងឈរលើទស្សនវិជ្ជាច្បាប់ត្រឹមត្រូវដែរឬទេលោកប្រមានថាបើចលនានេះខុសច្បាប់នឹងមានវិធានការតាមច្បាប់ទោះជាយ៉ាងនេះក្តីអនុប្រធានគណៈបកសង្គ្រោះជាតិខេត្តសៀមរាបលោកម៉ាប់ភៀតមានប្រសាសន៍ថាចាប់តាំងពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិមកសកម្មជនគណៈបកលោកមួយចំនួនបានរត់គេចខ្លួនទៅក្រៅប្រទេសនិងមួយចំនួនទៀតលាក់ខ្លួននៅផ្ទះសាច់ញាតិនៅតាមបណ្ដាខេត្តមិនទាន់វិលត្រឡប់មកវិញនៅឡើយក៏ប៉ុន្តែលោកអះអាងថាបើទោះបីជាប្រឈមនឹងការចាប់ខ្លួនក៏ដោយក៏សមត្ថកិច្ចមិនអាចហាមឃាត់សកម្មជនគណៈបកប្រឆាំងបានដែរបន្ថែមពីនេះលោកថាសកម្មជនមួយចំនួនធំកំពុងទន្ទឹងរងចាំសញ្ញាភ្លើងខៀវពីខាងក្រៅប្រទេសដើម្បីចូលរួមចលនាថ្មីនេះជាមួយសកម្មជននៅតាមបណ្ដាខេត្តផ្សេងៗដោយមិនរញរារាយនឹងហើយគាត់នឹងតាមដានមើលដូចថាបើយើងនិយាយភាសាសាមញ្ញគឺគាត់ចាប់ដើមមានសង្ឃឹមបន្តិចតិចឡើងវិញហើយតែប៉ុណ្្នឹងការធ្វើសកម្មភាពនយោបាយរបស់យើងឡើងវិញតាមរូបភាពណាដើម្បីបង្ហាញជាប្រយោជន៍ឲ្យគាត់ជឿជាក់ដាក់យើងឡើងវិញថាយើងនឹងបន្តនយោបាយបើសិនជាយើងទុកនៅតែអញ្ចឹងគឺប្រជាប្រដ្ឋថាយើងបាត់បង់អស់ហើយហើយយើងមួយចំនួនថាយើងឈប់ធ្វើសកម្មភាពឡើងវិញបានន័យថាលាឈប់អីអីខ្លាយទៅជាប្រជាប្រដ្ឋសាមញ្ញអានេះគឺពោលចាត់ទុកយើងដូចអញ្ចឹងចលនាសង្គ្រោះជាតិផ្ដួចផ្ដើមឡើងដោយលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនក្នុងគោលបំណងទាមទារឲ្យដោះលែងលោកកឹមសុខារួមនឹងអ្នកទស្សនយោបាយដទៃទៀតព្រមទាំងទាមទារឲ្យមានការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងឲ្យមានការចូលរួមពេញលេញពីគណៈបកសង្គ្រោះជាតិខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទតកតងនឹងការបង្កើតចលនាសង្គ្រោះជាតិនេះដែរលោកសំរងស៊ីបញ្ជាក់ថាការដែលលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសមិនគាំទ្រចលនាសង្គ្រោះជាតិពីក្នុងពលធនីគារនោះគឺដើម្បីសវត្ថិភាពពីព្រោះថាលោកកឹមសុខានៅក្នុងកណ្ដាប់ដៃរបស់លោកហ៊ុនសែនអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបន្ថែមទៀតថាចលនាសង្គ្រោះជាតិគឺដើម្បីមានបំណងដើម្បីបញ្ចប់ការគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនហេតុនេះហើយលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់លោកមិនសប្បាយចិត្តឡើយលោកសំរងស៊ីកោតសរសើរដល់កិច្ចខិតប្រឹងប្រែងក
ោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់លោកមេធាវីកឹមសុខាដែលបញ្ចេញព័ត៌មាននេះដើម្បីធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមានការភ័ន្តច្រឡំនិងដើម្បីបង្វែរការយកចិត្តទុកដាក់ពីលោកកឹមសុខានៅក្នុងពន្ធនាគារការប្រកាសរបស់លោកសំរងស៊ីបែបនេះជាការឆ្លើយតបទៅនឹងមេធាវីរបស់លោកកឹមសុខាគឺលោកមេធាវីផាញ់ហេងដែលបានបញ្ចេញព័ត៌មាននេះក្រោយពីក្រុមមេធាវីទៅជួបលោកកឹមសុខាកាលពីថ្ងៃទី19មករាលោកកឹមសុខាមិនគាំទ្រចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីទេលោកមេធាវីបន្ថែមថាមិនថាចលនាសង្គ្រោះជាតិឬចលនាអ្វីទេគឺលោកកឹមសុខាមិនគាំទ្រទាំងអស់លោកសំរងស៊ីបន្ថែមថាដោយហេតុផលសន្តិសុខចំពោះការបង្កើតចលនាថ្មីនេះឲ្យដើម្បីធ្វើការងារនេះឲ្យមានប្រសិទ្ធភាពនោះលោកបានស្នើឲ្យមេធាវីលោកបានស្នើឲ្យមេដឹកនាំចលនាសង្គ្រោះជាតិទាំងអស់នៅក្នុងប្រទេសកម្ពុជាទាំងនៅក្រៅប្រទេសកុំប្រកាសគាំទ្រចលនានេះជាសាធារណៈហើយក៏កុំបង្ហាញឈ្មោះផងដែរបាទតកតងទៅនឹងការប្រកាសគាំទ្រឬមិនគាំទ្រចលនាសង្គ្រោះជាតិនេះឥឡូវនេះយើងបានភ្ជាប់មេធាវីរបស់លោកកឹមសុខាគឺលោកផេងហេងដើម្បីបកស្រាយជូនលោកនាងបន្ថែមពីព័ត៌មានដែលលោកកឹមសុខាបានប្រាប់លោកពីពន្ធនាគារបាទជំរាបសួរលោកផេងហេងបាទជំរាបសួរបាទលោកមេធាវីដោយសារលោកបានសរសេរនៅលើ Facebook របស់លោកហើយប្រាប់ថាលោកកឹមសុខាមិនគាំទ្រចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីដែលរួមគ្នាបង្កើតនៅក្រៅប្រទេសនោះតើអ្វីជាបញ្ហាចម្បងដែលលោកកឹមសុខាប្រកាសមិនគាំទ្រនៅពេលនេះលោកបាទយើងបានទៅជួបគាត់ម្សិលមិញដើម្បីរៀបរាប់ពីដំណើររឿងក្តីរបស់គាត់ហើយយើងបានដំណើរការរហូតមកដល់ម្សិលមិញនេះហើយឆ្លៀតពេលហ្នឹងក៏គាត់បានប្រាប់ហើយការដែលគាត់ចំហរបស់គាត់គឺគាត់ចង់ប្រាប់ថាគាត់មិនគ្រប់គ្រងចលនាហើយក៏គាត់មិនចូលរួមក្នុងចលនាណាមួយទេបាទនេះជាចំហររបស់គាត់ហើយគាត់ថាគាត់នៅតែជាមួយឆន្ទៈប្រជាពលរដ្ឋជាង3លានអ្នកដែលបានបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិកន្លងមកដូច្នេះនេះជាការជាក់ប៉ុណ្ណឹងបាទបើយើងមើលអំពីគោលបំណងនៃការបង្កើតចលនាសង្គ្រោះជាតិនេះលោកសំរងស៊ីបានបញ្យលឲ្យអះអាងម្ដងហើយម្ដងទៀតថាការបង្កើតចលនាសង្គ្រោះជាតិនេះគឺដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់គ្នានៅដំណាក់កាលចុងក្រោយគឺងើបឡើងវិញដើម្បីតវ៉ាទៅរដ្ឋាភិបាលលហ៊ុនសែនដើម្បីទាមទារយកឆន្ទៈរបស់ពួកគាត់មកវិញដែលបានបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិហើយគណៈបកប្រជាជនកម្ពុជាបានយកអាសនៈទាំងអស់ហើយថែមទាំងរំលាយគណៈបកសង្គ្រោះជាតិថែមទៅទៀតនេះគឺជាបំណងធំហើយចលនានេះគ្រាន់តែជាឈ្មោះមួយទេប៉ុន្តែគឺមានន័យថាគឺធ្វើអ្វីៗដើម្បីគណៈបកសង្គ្រោះជាតិតើការប្រកាសរបស់លោកកឹមសុខានៅពេលនេះអាចដូចលោកសំរងស៊ីអះអាងទេថាលោកកឹមសុខាមិនហ៊ានប្រកាសគាំទ្រទេដោយសារលោកស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លហ៊ុនសែននោះបាទខ្ញុំមិនធ្វើការបកស្រាយទាំងសម្ដីឯកឧត្តមសំរងស៊ីទាំងអ្វីដែលឯកឧត្តមសុខាគាត់បញ្ជាក់ប្រាប់ដូច្នេះការបកស្រាយណាមួយវាជាសិទ្ធិរបស់បុគ្គលបាទខ្ញុំមិនអាចបាទបកស្រាយពន្យល់បន្ថែមទៅលើខ្លឹមសារទេបាទ
ក្រៅអំពីការប្រកាសគាំទ្រមិនគាំទ្ររបស់លោកកម្មសខានេះតើលោកកម្មសខាបានផ្ញើសារអ្វីបន្ថែមទៀតទេនៅដំណាក់កាលចុងក្រោយនេះបាទខ្ញុំមើលទៅគាត់សុខភាពគាត់ជាធម្មតាទេហើយមើលទៅទឹកមុខដូចជារឹងមាំមិនជាតក់ស្លុតអីទេអញ្ចឹងគាត់គ្រាន់តែចង់បង្ហាញថាអ្វីដែលជាប្រវត្តិគ្រប់គ្រងជាង3លាននាក់នេះអញ្ចឹងគាត់ត្រូវតរឹងស្ងដើម្បីឲ្យស្របទៅតាមអ្វីដែលជាប្រវត្តិចង់បាននៅការខិតខំរបស់គាត់កន្លងមកហើយជាប្រវត្តិខំគ្រប់គ្រងនេះដែលយើងមើលទៅឃើញបែបហ្នឹងណាបាទបាទអញ្ចឹងអត់មានអ្វីផ្ដែផ្ដាំថែមទៀតទេបាទបាទมันមានអីតាមផ្ញើទេព្រោះយើងទៅចែកពីរឿងទេពីច្បាប់ជាមួយគាត់រឿងប្តីរបស់គាត់បាទតកតងទៅនឹងសំណុំរឿងដែលតុលាការចាប់ប្រកាន់លោកកឹមសុខាវិញឃើញថាទាំងលោកកឹមសុខាទាំងគណៈបក្សសង្គ្រោះជាតិហើយនឹងក្រុមមេធាវីរបស់លោកកឹមសុខាដូចជារូបលោកផ្ទាល់អញ្ចឹងគឺថាមិនទទួលយកបានទេចំពោះការចាប់ប្រកាន់ថាលោកកឹមសុខាត្រូវរើជាមួយបរទេសដើម្បីមានអំណងចង់ផ្ដួលរលំរដ្ឋាភិបាលអីចឹងជាដើមហើយកន្លងមកគឺលោកបានចាញ់មានថាតុលាការបានសម្រេចឲ្យលោកបដិសេធបណ្ដឹងរបស់លោកជាច្រើនដំណាក់កាលហើយចុងក្រោយនេះគឺខាងលោកបានដាក់ពាក្យបណ្ដឹងសុំនៅក្រៅឃុំទៅសាលាដំបងសាលាដំបងក៏បដិសេធទៀតឥឡូវលើបានប្តឹងទៅអតរទៀតតើការដែលប្តឹងអតរដើម្បីសុំនៅក្រៅឃុំនេះយ៉ាងម៉េចទៅហើយបាទមកផ្ទុះពេលនេះបាទយើងបានដាក់ពាក្យប្តឹងទៅអតរតាំងពីថ្ងៃប្រព័ន្ធក្នុងសប្តាហ៍នេះដែលយើងមិនឯកភាពទៅតាមការលើករបស់ជាក្រុមស៊ើបសួរព្រោះថាអាដាមកំសាគាត់ក្នុងការដែលយើងដាក់ទុំឲ្យគាត់នៅក្រៅគុកដែលយើងមានហេតុផលច្បាស់លាស់ហើយនឹងមានមូលដ្ឋានច្បាប់ត្រឹមត្រូវប៉ុន្តែក្រុមបែរជាសំអាងហេតុឲ្យបានច្រានចោលមិនយល់ព្រមឲ្យនៅក្រៅគុកអញ្ចឹងយើងសង្ឃឹមថានឹងប្តឹងទៅសាលាតដើម្បីសភាសុខួរនៅស្លាតោគាត់នឹងសម្រាប់អំពីពាក្យសារសុំរបស់មេធាវីដែលបានលើកពីហេតុផលនិងផ្លូវច្បាប់សំរុំសម្រាប់ការសុំនៅក្រៅឃុំរបស់ឯកឧត្តមកន្សានេះបាទក្រុមមេធាវីលោកកឹមសុខាដូចជារូបលោកមានសង្ឃឹមប៉ុណ្ណាដែរចំពោះការប្តឹងសុំនៅក្រៅឃុំលើកនេះព្រោះថាកន្លងមកខាងពួកលោកក៏បានប្តឹងច្រានចោលចំពោះការចាប់ប្រកាន់នេះដែរថាជារឿងមិនសមហេតុផលហើយប្តឹងបដិសេធចំពោះការចាប់ប្រកាន់ប៉ុន្តែទាំងសាលាឧទ្ធរសាលាកំពូលក៏បានឲ្យលោកចាញ់ក្តីទីនោះបាទយើងមើលថាបើសិនជាលក្ខណៈនៃការវិនិច្ឆ័យដោយសុក្រិតភាពយើងនៅតែមានសង្ឃឹមថាតឡាកានៃសាលាតោគាត់នឹងសម្រេចដោយឆន្ទានុសិទ្ធនិងមានយុត្តិធម៌សម្រាប់កូនស្រីយើង
ហើយយើងបានដឹងហើយថារឿងនេះវាមានលក្ខណៈជារឿងនយោបាយយ៉ាងហើយយើងឃើញថារាល់រឿងក្តីកន្លងមកកាលណារឿងលក្ខណៈនយោបាយនេះបើសិនជាអ្នកនយោបាយគាត់ទៅចែកគ្នាអាហ្នឹងវាឆាប់ចប់មិនថាវាយើងយករឿងនយោបាយយកមកធ្វើជា case តឡាការនេះយើងវាជាមេតវីយើងមើលឃើញថាវាមានភាពតានតឹងក្នុងការតតាំងក្តីបាទខុសពីរឿងក្តីធម្មតាបាទដូច្នេះក្តីសង្ឃឹមរបស់យើងយើងសង្ឃឹមតែក្នុងករណីដែលតឡាការតឡាករគាត់មានឆន្ទៈមានសិទ្ធិក្នុងការសម្រេចដោយផ្អែកទៅលើអង្គច្បាប់និងអង្គហេតុដែលមេធាវីបានលើកបាត់អានជូនបាទអញ្ចឹងបញ្ហាសំខាន់គឺលោកសង្ឃឹមថាសាលាឧទ្ធរលើកនេះសម្រេចដោយអង្គច្បាប់និងអង្គហេតុឲ្យបានច្បាស់លាស់ជាជាងថាចោតប្រកាន់តទៅនឹងរឿងនយោបាយសម្រេចដោយនយោបាយបញ្ហាមួយនេះឃើញថាបាត់ចោតប្រកាន់នេះគឺថាចោតប្រកាន់លោកកឹមសុខាថាត្រូវរើជាមួយបរទេសឯងចឹងជាដើមហើយពិសេសគឺរដ្ឋាភិបាលចោតប្រកាន់ថាមានពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកហើយក្រុមមេធាវីការពិពេលថ្មីថ្មីតាខ្ញុំដឹងថាក្រុមមេធាវីក៏ស្នើឲ្យព្រះអាជ្ញាហ្នឹងក៏ហៅតំណាងរដ្ឋាភិបាលអាមេរិកដែរដើម្បីសាកសួរពីរឿងនេះតើមកទល់ពេលនេះយ៉ាងម៉េចទៅឲ្យការស្នើសុំនោះបាទយើងបានដាក់ពាក្យសុំឲ្យទៅក្រុមបំពេញកិច្ចដាក់ចូលតាំងពីថ្ងៃប្រហោះសប្តាហ៍មុនហើយយើងសង្ឃឹមថាទៅក្រុមទៅទួនឹងធ្វើទៅតាមកិច្ចធ្វើគួរដែលមានចែងនៅក្នុងច្បាប់ហើយយើងត្រូវតែប្រឹងប្រែងឲ្យអស់លទ្ធភាពដើម្បីស្វែងរកយុត្តិធម៌សម្រាប់កូនក្តីព្រោះថាការបំពេញកិច្ចនេះវាជាសមជាកិច្ចបាទជាទូនទីរបស់ចក្រមធ្វើដែលមានចែងក្នុងច្បាប់ហើយដោយសារតែកន្លងមកទាំងតំណាងអយ្យការទាំងចក្រមទើបទួនៅពេលដែលទៅទួយកចម្លើយឯកឧត្តមកម្មការនៅពន្ធនាគារ3នោះតែងតែទួច្រើនពាក់ព័ន្ធទៅនឹងរឿងជំនួយក្នុង NGO ឬក៏ជំនួយនៅក្នុងការងាររបស់មកឆាប់ដល់សិទ្ធិមនុស្សអីគឺតែងតែភ្ជាប់ទៅនឹងរឿងរបស់សហរដ្ឋអាមេរិកអញ្ចឹងបានជាមេធាវីយកចំណុចសំខាន់មួយដែលពាក់ព័ន្ធនឹងរឿងអាមេរិកនេះឲ្យទៅក្រុមទៅទួគាត់ក៏ហៅរដ្ឋាភិបាលអាមេរិកឬតំណាងរដ្ឋាភិបាលអាមេរិកមកបំភ្លឺថាតើបើសិនជាកើតវាមានសន្តិភាពជាមួយគ្នាឬក៏មិនមានក្នុងករណីនេះបើសិនជាក្រុមស៊ើបសួរក៏ហៅហើយសួរមកមានគឺថាសូមឲ្យបង្ហាញបតាងព្រោះយើងតើបានប្រព្រឹត្តរបៀបម៉េចបាទមានផែនការរបៀបម៉េចឬក៏មានតំណាងអាមេរិកកាំងណាដែលធ្វើសន្តិភាពជាមួយឯកឧត្តមកឹមសុខា
ដាក់ដាក់នេះដែលជាសំណួរដែលយើងសុំឲ្យទៅក្រុមបំពេញតិចបាទមួយវិញទៀតយើងមើលអំពីបទចោតប្រកាន់ហ្នឹងគឺថាឥឡូវហ្នឹងរដ្ឋាភិបាលបងហាមរេចទាញភ្ជាប់ទៅនឹងជំនួយដែលលោកកឹមសុខាបានដល់ជាស្ថាបនិកនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានឹងហើយបានធ្វើការជាច្រើនដែលលោកក៏ធ្លាប់អះអាងថាការបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សគឺដើម្បីផ្សព្វផ្សាយអំពីសិទ្ធិរបស់ពលរដ្ឋហើយនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែពេលនេះរដ្ឋាភិបាលបានកោះហៅសួរនាំតតងទៅនឹងលុយជំនួយនឹងការតតងទៅនឹងការចាប់ប្រកាន់សន្និតិភាពអីអញ្ចឹងមានថាត្រូវរើជាមួយបរទេសអីអញ្ចឹងបើគិតពីផ្លូវច្បាប់វិញតើសុពលភាពឬក៏អាញាយកលនៃច្បាប់នេះវាយ៉ាងម៉េចទៅវិញតើការដែលកោះហៅបែបនេះវាសមហេតុសមផលតាមផ្លូវច្បាប់ទេលោកបាទដោយសារមានរយៈពេលយូរហើយនោះបាទបាទយើងមើលទៅវាគេយកខ្សែអាត់ជាខ្សែអាត់ដែលខ្សែคลิปវីដេអូដែលមានរយៈពេលប្រហែលនាទីហ្នឹងយកមកធ្វើជាមូលដ្ឋានចោតប្រកាន់ហើយនៅក្នុងនឹងឃើញការសំណួរដែលចោតសួរឃើញមានការពន្លាតរហូតទៅដល់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហើយថ្មីៗយើងឃើញមានការសួរតាមការកោះហៅតាមពីលោកមមតំណងដូហើយលក្ខហើយចំណុចអនេះបើយើងមើលនៅពេលដែលគាត់បង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សនោះគឺជារូបភាពមួយដែលយើងឃើញក្រសួងមហាផ្ទៃក៏បានទទួលស្គាល់ហើយដោយលោកមមដងគាត់បញ្ជាក់អញ្ចឹងប៉ុស្តិ៍វិទ្យុគាត់ហ្នឹងក៏ក្រសួងព័ត៌មានក៏ទទួលស្គាល់បាទមាន license ដូច្នេះវាមិនមានខុសច្បាប់អីទេការដែលបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក្តីការដែលវិទ្យុស្មុកឃុំបានជួលម៉ោងឲ្យស្ដីសិតទៅធ្វើទៅតាមកំណត់ច្បាប់ហើយបើនិយាយអំពីថវិកាធម្មតាគម្រោង NGO ក្ដីគម្រោងអីគេចាយនៅក្នុងកម្រិតថវិកាដែលគេបានលើកហើយម្ចាស់ជំនួយគេនឹងផ្ដល់ទៅតាមនឹងនេះយើងបើយើងសិក្សាទៅតាមច្បាប់ដូច្នេះវាមិនមានអីតែត្រូវមានការព្រួយបារម្ភរឿងតែទៅស្ទើបអង្កេតពីបញ្ហាជំនួយពីបញ្ហាអីទេហើយថវិកាទាំងអស់ពួកគេច្បាប់ថវិកាពួកគេមុនបញ្ចូលមកស្រុកខ្មែរពួកគេមានការព្រមព្រៀងការបញ្ចូលទៅតាមធនាគារជាតិរបស់យើងដែរដូច្នេះមិនមានការសន្តិភាពឬក៏ត្រូវរើគ្នាខុបខិតយកលុយមកធ្វើដើម្បីផ្ដួលឲ្យបើយើងមើលសកម្មភាពរបស់មជ្ឈមណ្ឌលហ្នឹងក៏យើងឃើញហើយថាយកមកចាក់ផ្សាយជាសាធារណៈអប់រំអប់ជីវរដ្ឋដែលបាត់បង់ដីធ្លីក៏មានបញ្យលគាត់ពីនិតិវិធីក្នុងការទៀមទាដីធ្លីពីការទៀមទាសិទ្ធិដែលគេរំលោភលើសិទ្ធិនៅឋានលំដាប់វាសិតជារឿងអប់រំជីវរដ្ឋឲ្យយល់ពីគោលការណ៍ប្រជាធិបតេយ្យនិងការសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ទឹកដីដូច្នេះវាមិនមានអ្វីមួយដែលថាទុយនឹងច្បាប់រដ្ឋក៏ដើម្បីត្រូវរើគ្នាលួងរំលំរដ្ឋាភិបាលនោះទេបាទ
លោកមេធាវីចង់ងាកទៅរឿងដែលលោកស្នើសុំដោយចៅក្រមស៊ើបសួរកោះហៅតំណាងរបស់រដ្ឋាភិបាលអាមេរិកនៅវិញតើលោកមានសង្ឃឹមថាការកោះហៅតំណាងរដ្ឋាភិបាលអាមេរិកនឹងអាចជួយសម្រាលដោះបន្ទុកដល់កូនក្តីរបស់លោកយ៉ាងណាខ្លះទៅបើយើងមើលឃើញកន្លងមកថ្មីថ្មីនេះគឺថាខាងតឡាការក៏បានកោះហៅអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនដែលលោកក៏ធ្លាប់នៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែរហើយលោកឈឹមផលវរុនក៏ជាដើមបណ្ដឹងដែលមានធ្លាប់មានចំនួនជាមួយលោកកម្មសខារឿងផ្ទាល់ខ្លួនទៀតហើយក៏ជាដើមបណ្ដឹងបណ្ដឹងលោកកម្មសខាពីពេលមុនដែរនោះបាទបាទយើងមើលនៅក្នុងចំណុចដែលគេចោតប្រកាន់គឺដូចខ្ញុំលើកខាងដើមសំណួរភាគច្រើនពាក់ព័ន្ធទៅនឹងរឿងរបស់សហរដ្ឋអាមេរិកអញ្ចឹងហើយបានយើងឲ្យហៅឋានតំណាងរដ្ឋាភិបាលអាមេរិកឬរដ្ឋាភិបាលដើម្បីមកឆ្លើយបំភ្លឺហើយនេះជាបញ្ញត្តិនៅក្នុងច្បាប់ដែលក្រមស៊ើបសួរត្រូវកោះហៅហើយក្រមស៊ើបសួរមានតួនាទីទាំងស៊ើបដោះបន្ទុកនិងដាំទង់អញ្ចឹងបើសិនជាក្រមស៊ើបសួរទទួលយកតែការចោទប្រកាន់របស់ព្រះអញ្ញាហើយមិនទទួលយកការដែលស្នើឲ្យចូលបំភ្លឺរបស់មេធាវីដើម្បីមានការថ្លឹងថ្លែងថាវាមានអង្គហេតុនឹងមែនអត់បើយើងចោទថាមនុស្សពីរនាក់នឹងត្រូវរើគ្នាហើយអត់ហៅម្នាក់ទៀតមកសួរថាត្រូវមែនឬក៏អត់អាហ្នឹងវាបាត់ការស៊ើបអង្កេតនឹងវាបាត់ព័ត៌មានមួយចំនួនដូច្នេះការរកយុត្តិធម៌សម្រាប់ជនត្រូវចោទវាអត់មានអញ្ចឹងត្រូវតែក៏ហៅបើថាគាត់ត្រូវរើជាមួយបុគ្គលណាយើងក៏ហៅបុគ្គលមកដើម្បីបុគ្គលមកបំភ្លឺហើយតែក្រុមស្ដាប់ទៅតើការបំភ្លឺនោះវាមានចំណុចណាដែលថាវាត្រូវរើគ្នាហើយតែក្រុមគាត់មានសិទ្ធិបង្កើតសំណួរផ្សេងៗដែលគាត់យល់ឃើញថាមានប្រយោជន៍ក្នុងកិច្ចការស៊ើបអង្កេតរបស់គាត់បាទចំណែកនៅក្នុងការកោះហៅលោកឈឹមផលវរុននេះយើងឃើញហើយដោយលោកលើកខាងដើមថាខ្ញុំផលវនបានប្តឹងឯកឧត្តមកម្មសខានេះច្រើនរឿងដែរមុនតាំងតែពេលដែលបញ្ចប់ឯកឧត្តមលោកឈឹមផលវនចប់កុងត្រាកិច្ចសន្យាជាមួយមជ្ឈមណ្ឌលសិទ្ធិមនុស្សព្រមព្រៀងនោះហើយដូច្នេះយើងបើយើងមើលរវាងបុគ្គលលោកឈឹមផលវនហើយនិងបុគ្គលឯកឧត្តមកម្មសខាវាក្នុងរឿងនេះបើយកឯកឧត្តមយកលោកឈឹមវរុនមកឆ្លើយយើងមើលយើងអាចឃើញថាវាមានវិបត្តិមួយគឺ conflict interest សំណោះផលប្រយោជន៍ដូច្នេះបាទដែលយកមនុស្សមានសំណោះផលប្រយោជន៍យកមកធ្វើជាសាក់សីវាមិនផ្ដល់យុត្តិធម៌ហើយនឹងសម្រាប់ការស៊ើបអង្កេតទេការស៊ើបអង្កេតហ្នឹងមិនអាចត្រឹមត្រូវបានទេបាទសូមអរគុណច្រើនលោកមេធាវីផាញ់ហើយនៅបានបកស្រាយអំពីជំនួបរបស់លោកកឹមសខានៅក្នុងពន្ធនាគារនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណ
បាទលោកអ្នកនាងជាទីមេត្រីលោកវ៉ែនសមិតមានសេចក្តីរាយការណ៍មួយទៀតគឺអ្នកកសែតនិងអ្នកធ្វើការតាក់ទងនឹងវិស័យសាសព័ត៌មានស្នើឲ្យជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកកសែតលើកទី2នេះធ្វើយ៉ាងណាឲ្យបើកទូលាយព្រមទាំងអនុញ្ញាតឲ្យអ្នកកសែតអាចប្រាប់ពីទុកលំបាករបស់ខ្លួនក្នុងជំនួបនោះអំពីផលវិបាកក្នុងពេលបំពេញការងារតាមវិជ្ជាជីវៈរបស់ខ្លួនទៅលោកហ៊ុនសែនការស្នើឡើងរបស់អ្នកកសែតអ្នកសារព័ត៌មាននៅពេលនេះគឺគណៈលោកហ៊ុនសែនក្រុមជួបអ្នកកសែតនៅថ្ងៃទី21មករាស្អែកនេះបាទលោកវ៉ែនសមិតរីកាអ្នកកសែតចង់ឃើញអ្នករៀបចំកម្មវិធីកែសម្រួលជំនួបលោកហ៊ុនសែននិងអ្នកសារព័ត៌មានទុកឱកាសឲ្យអ្នកកសែតអាចនិយាយពីទុកលំបាករបស់ខ្លួនក្នុងការបំពេញវិជ្ជាជីវៈឲ្យលោកហ៊ុនសែននិងមន្ត្រីរបស់លោកបានដឹងផងដោយសារតែក្នុងជំនួបឆ្នាំមុនលោកហ៊ុនសែនយកវេទិកានិយាយតែម្នាក់ឯងអ្នកកសែតខ្មែរថាមលោកម៉ៃទិដ្ឋារាប្រាប់ថាឆ្នាំនេះលោកមិនបានជួបលោកហ៊ុនសែនដូចឆ្នាំមុនទេលោកម៉ៃទិដ្ឋារារំលឹកថាបទពិសោធន៍ឆ្នាំមុនអ្នកកសែតមន្ត្រីរដ្ឋាភិបាលនិងលោកហ៊ុនសែនមិនបាននិយាយគ្នាឲ្យបានស្និទ្ធស្នាលឡើយលោកយល់ថាឆ្នាំនេះគួរមានការរៀបចំកន្លែងអង្គុយពិសាអាហារដោយដាក់ឆ្លាស់គ្នាឲ្យមានអ្នកសារព័ត៌មានជាមួយមន្ត្រីរដ្ឋាភិបាលឬអ្នកនាំពាក្យអង្គុយជិតគ្នាក្រៅតែពីការពិសាអាហារជុំគ្នាលោកម៉ៃទិដ្ឋារាស្នើឲ្យមានការជជែកសួរដេញដោលគ្នារវាងអ្នកសារព័ត៌មានជាមួយមន្ត្រីអ្នកនាំពាក្យនិងលោកហ៊ុនសែនមុននឹងសម្ដេចរំត្រីលោកមានប្រសាសន៍មកអ្នកសារព័ត៌មានយើងនឹងគួរតែសម្ដេចគាត់ថាអូខេឥឡូវស្ថាប័នសារព័ត៌មានជាតំណាងអញ្ចឹងចាស់ថាពលរដ្ឋច្រើនពេកអញ្ចឹងណាថាអូខេឥឡូវតំណាងស្ថាប័នសារព័ត៌មាននេះមួយនឹងមួយអាចឡើងមកថ្លែងអំពីគប់កង្វល់របស់ខ្លួនកន្លងមកក្នុងការបំពេញតួនាទីជាអ្នកសារព័ត៌មានខ្ញុំចង់ឲ្យឃើញវិទ្យការអ្នកសារព័ត៌មានហ្នឹងចង់ឲ្យមានការដេញដោលគ្នាចង់ឲ្យមានការលើកជាសំណួរជាកង្វល់ការដោះស្រាយគ្នាទៅវិញទៅមកគិតមកទល់ពេលនេះមានអ្នកកសែតក្នុងស្រុកជាង 3,000 អ្នកហើយបានទៅចុះឈ្មោះនៅក្រសួងព័ត៌មានដើម្បីចូលរួមក្នុងពិធីជួបសំណេះសំណាលជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅកោះពេជ្រនាថ្ងៃទី21មករាខាងមុខប៉ុន្តែចំនួនជាក់លាក់នៅមិនទាន់បានបង្ហាញឲ្យដឹងនៅឡើយទេខណៈកាលពីឆ្នាំកន្លងទៅមានអ្នកកសែតក្នុងស្រុកជាង 1,000 អ្នកបានទៅចូលរួមនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានលោកមឿនឈិនរិទ្ធដែលនឹងចូលរួមក្នុងកម្មវិធីនេះដែរយល់ថាជំនួបនេះជារឿងល្អព្រោះនេះជាឱកាសដែលលោកហ៊ុនសែនពន្យល់ទៅអ្នកកសែតពីវិធានការរបស់ខ្លួនដែលបានបတ်កសែតឯករាជ្យនិងវិទ្យុនាពេលកន្លងមកយ៉ាងហោចណាស់មានអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2នាក់ត្រូវបានអាជ្ញាធរចាប់និងឃុំខ្លួនពីបទបញ្ជូនព័ត៌មានទៅឲ្យបរទេសទោះបីអ្នកទាំងពីរបដិសេធក៏ដោយលោកមឿនឈិនរិទ្ធលើកឡើងថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកសារព័ត៌មានគួរតែបើកទូលាយឲ្យមានអ្នកកាសែតដែលសរសេរគាំទ្ររដ្ឋាភិបាលនិងអ្នកកាសែតសរសេររិះគន់រដ្ឋាភិបាលអាចចូលរួមក្នុងពិធីនេះដូចគ្នាបើសិនយើងមានឱកាសបានបង្ហាញនៅក្តីកង្វល់ការព្រួយបារម្ភតម្រូវការហើយនឹងសំណូមពររបស់អ្នកសារព័ត៌មានយើងខ្ញុំសង្ឃឹមថាយុរ៉ុនត្រីយើងត្រូវចានណាដើម្បីធ្វើឆ្លើយថាតើក្តីកង្វល់របស់យើងនឹងក្រសួងព័ត៌មានជាអ្នករៀបចំកិច្ចប្រជុំនេះនឹងមានសិទ្ធិសម្រេចដើម្បីឲ្យអ្នកកសែតអាចចូលរួមក្នុងពិធីនោះជុំវិញសំណើរបស់អ្នកសារព័ត៌មានដែលស្នើឲ្យមានការកែប្រែកម្មវិធីឲ្យល្អជាងឆ្នាំមុននិងការបើកទូលាយផងនោះអាស៊ីសេរីបានសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកំសេងប៉ុន្តែលោកមិនបានឆ្លើយតបវិញទេដោយបញ្ជាក់ថាលោកកំពុងប្រជុំក្នុងមហាសន្និបាតរបស់គណៈបកប្រជាជនកម្ពុជា
ក្នុងជំនួបរវាងលោកហ៊ុនសែននិងអ្នកសារព័ត៌មានកាលពីលើកទី1រងការរិះគន់ថាអ្នករៀបចំកម្មវិធីឬអាងអ្នកសារព័ត៌មានដែលសរសេររិះគន់រដ្ឋាភិបាលព្រោះអ្នកសារព័ត៌មានដែលបានសរសេរពីបញ្ហានៃការអភិវឌ្ឍនិងសរសេរពីកំហុសនៃការអនុវត្តការងាររបស់រដ្ឋាភិបាលមិនត្រូវបានអនុញ្ញាតឲ្យចូលរួមទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនតើការហាមប្រាមរបស់អាជ្ញាធរឃុំប្រមេខេត្តព្រះវិហារមិនឲ្យប្រជាពលរដ្ឋជួបជុំគ្នាចាប់ពី5អ្នកឡើងទៅគឺជារឿងស្របច្បាប់ដែរឬទេចាលោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពុស្ដាអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សនឹងដីធ្លីមានសង្ឃឹមថាអាជ្ញាធរខណ្ឌ7មករានឹងផ្ដល់ដំណោះស្រាយយ៉ាងសមរម្យឲ្យពលរដ្ឋមានចំនួនដីធ្លីនៅសហគមន៍បរិកិលាយ៉ាងពិតប្រាកដការបង្ហាញក្តីរំពឹងបែបនេះក្រោយពេលដែលអាជ្ញាធរខណ្ឌ7មករាបានស្នើសុំឲ្យពលរដ្ឋនៅបរិកិលាបញ្ឈប់សកម្មភាពតវ៉ានៅខាងមុខភូមិគ្រឹះអ្នកស្រីសុយសុផានអ្នកស្រីសុយសុផានដែលជាម្ចាស់ក្រុមហ៊ុនផានអេមិចដែលជាម្ចាស់វិនិយោគនៅតំបន់បរិកិលាដែលមិនបានដោះស្រាយជូនអ្នកភូមិបរិកិលាកន្លងមកតែពេលនេះអាជ្ញាធរខណ្ឌសន្យាជាថ្មីថានឹងផ្ដល់សំណងជាផ្ទះឲ្យពួកគាត់នៅសប្តាហ៍ក្រោយបាទលោកយុនសមៀនរាយការណ៍ព័ត៌មាននេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតផ្ដល់យោបល់ថាអាជ្ញាធរគួរតែគោរពការសន្យាជាមួយពលរដ្ឋមានចំនួនដីធ្លីនៅបរិកិលាដើម្បីឲ្យករណីចំនួនរាប់ឆ្នាំនេះបានបញ្ចប់និងដើម្បីឲ្យពលរដ្ឋជឿជាក់លើអាជ្ញាធរលោកវ៉ាន់សុផាតបានសរសើរអាជ្ញាធរមូលដ្ឋាននៅរាជធានីភ្នំពេញថាបានខិតខំដោះស្រាយឲ្យពលរដ្ឋរងគ្រោះនៅបរិកិលាបានច្រើនគ្រួសារល្មមដល់ពេលបញ្ចប់ចំនួននេះឲ្យអស់នៅត្រឹមសប្តាហ៍ក្រោយអ្វីដែលអាចដោះស្រាយបាននេះគឺថាអាជ្ញាធរនឹងគួរតែធ្វើមិនគោរពនៅការសន្យារបស់ខ្លួនហើយវាចិត្តចប់ទៅហើយដែរនឹងគួរតែដោះស្រាយបញ្ចប់តែម្ដងទៅបាទពលរដ្ឋមានចំនួនដីធ្លីនៅសហគមន៍បរិកិលាលោកស្រីងៅណារីបានអះអាងប្រាប់អាស៊ីសេរីថាកាលពីថ្ងៃទី19មករាពួកគាត់បានតវ៉ាពេញមួយព្រឹកនៅមុខភូមិគ្រឹះរបស់ម្ចាស់ក្រុមហ៊ុនផានអ៊ីមិចគឺអ្នកស្រីសុយសុផានក្នុងខណ្ឌទួលគោកដើម្បីចង់ជួបអ្នកស្រីផ្ទាល់ពីព្រោះកន្លងមកការចរចាជាមួយអាជ្ញាធរមិនត្រូវរូវគ្នាប៉ុន្តែអ្នកស្រីសុយសុផានមិនបានចេញមកជួបពលរដ្ឋឡើយដោយអាជ្ញាធរខណ្ឌ7មករាបានមកហៅឲ្យពួកគាត់ត្រឡប់ទៅដោះស្រាយនៅសាលាខណ្ឌវិញទោះបីជាពលរដ្ឋរងគ្រោះនៅសហគមន៍បរិយាឡាសង្ស័យថាការសន្យារបស់អាជ្ញាធរគឺជាលេសដើម្បីពន្យាពេលក៏ដោយក៏ពលរដ្ឋនៅបរិយាឡាបានបញ្ឈប់ការតវ៉ាតាមសំណើរបស់អាជ្ញាធរព្រោះអាជ្ញាធរសន្យាយកសំណុំពរពួកគាត់ដែលនៅសេសសល់ចំនួន10គ្រួសារទៅប្រជុំជាមួយសាលាក្រុងនិងសន្យាផ្ដល់ដំណោះស្រាយត្រឡប់មកវិញនៅថ្ងៃច័ន្ទឬថ្ងៃអង្គារសប្តាហ៍ក្រោយអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាជំរុញឲ្យអាជ្ញាធរគោរពពាក្យសន្យានេះដោយឈប់បោកបញ្ឆោតពលរដ្ឋក្រីក្រដែលរងគ្រោះនៅសហគមន៍បរិកិលាតទៅទៀតលោកសឹងសែនករណាយល់ឃើញថាប្រសិនបើករណីពលរដ្ឋរងគ្រោះនៅបរិកិលាត្រូវបិទបញ្ចប់ដោយសំណងសមរម្យពលរដ្ឋអាចទទួលយកបានអាជ្ញាធរនិងរដ្ឋាភិបាលនឹងទទួលបានប្រជាប្រិយភាពនិងការគោរពពីពលរដ្ឋប៉ុន្តែប្រសិនបើអាជ្ញាធរនៅតែភូតកុហកពលរដ្ឋតទៅទៀតចំនួនរ៉ាំរ៉ៃនេះនឹងនៅតែបន្តរំខានអាជ្ញាធរ
ឬអាចរងការរិះគន់ពីពលរដ្ឋរងគ្រោះថែមទៀតនាពេលថ្មីថ្មីហ្នឹងមានការចេញមុខបាក់អាងនេះយើងសង្ឃឹមថាអាជ្ញាធរមានការសន្យាហើយមានការទទួលខុសត្រូវពីព្រោះថាយើងមិនចង់ឃើញប្រជាពលរដ្ឋទាមទារតវ៉ាដដែលទេហើយយើងក៏មានសង្ឃឹមថាដំណោះស្រាយពួកគាត់ត្រូវបានគេយកចិត្តទុកដាក់ហើយនឹងធ្វើការដោះស្រាយឲ្យគាត់បាទសង្គមស៊ីវិលសង្ឃឹមថានៅសប្តាហ៍ក្រោយអាជ្ញាធរអាចបិទបញ្ចប់ចំនួននៅសហគមន៍បរិយាកាសឲ្យអស់ដោយមិនសន្យាភូតកុហកពលរដ្ឋទៀតនោះទេដំណោះស្រាយកន្លងមកគឺគ្រួសារខ្លះទាមទារផ្ទះបរិយាកាសជាន់ទី1ខ្លះជាន់ទី2ឬជាន់លើគ្រួសារខ្លះទទួលយកផ្ទះនៅភូមិអណ្ដូងដែលជាគោលការណ៍ដោះស្រាយនឹងសុំឲ្យថែមលុយ $5,000នឹងគ្រួសារខ្លះបានទាមទារលុយ $20,000 រហូតដល់$25,000ថ្មីត្បិតតែពលរដ្ឋមានចំនួនដីធ្លីបានយល់ព្រមទទួលយកសំណើរបស់អាជ្ញាធរខណ្ឌ7មករាបញ្ឈប់ការតវ៉ាបណ្ដោះអាសន្ននៅមុខភូមិគ្រឹះអ្នកស្រីសុយសុផានមែនប៉ុន្តែអ្នកភូមិអះអាងថាពួកគាត់នឹងទៅតវ៉ាទៀតបើសិនជាសប្តាហ៍ក្រោយអាជ្ញាធរមិនគោរពតាមពាក្យសន្យាខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washingtonបាទតកតងទៅនឹងសកម្មជនបរិស្ថាន២រូបដែលកំពុងតែជាប់ពន្ធនាគារនៅខេត្តកោះកុងឯនោះវិញក្រុមអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សអះអាងថាពួកគេនឹងតាមដានដោយយកចិត្តទុកដាក់ចំពោះសវនាការជំនុំជម្រះនិងនីតិវិធីរបស់តុលាការចំពោះសកម្មជនអង្គការមេដាធម្មជាតិ២រូបគឺលោកហុតវណ្ណៈនិងលោកដឹមគុនឌីដែលកំពុងជាប់ពន្ធនាគារក្រុមអង្គការសង្គមស៊ីវិលពិនិត្យឃើញថាសកម្មជនបរិស្ថានទាំង២រូបនោះមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តំណាងអយ្យការនោះទេនិងទាមទារសារជាថ្មីឲ្យតុលាការខេត្តកោះកុងពិចារណាដោះលែងពួកគេទាំង២នាក់ឲ្យមានសេរីភាពឡើងវិញបាទភិរដ្ឋនីវ៉ាសិនតនអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះការបញ្ជាក់ពីជំហរនិងការទាមទាររបស់ក្រុមអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនេះគឺធ្វើឡើងគណៈតុលាការខេត្តកោះកុងក្រុងបើកសវនាការជំនុំជម្រះក្តីសកម្មជនបរិស្ថានទាំង២រូបនៅថ្ងៃប្រហ័សទី25ខែមករាខាងមុខចារអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូលោកអិនគង្ជិតថ្លែងថាខាងអង្គការលោកនឹងចូលរួមតាមដានដំណើរការសវនាការនេះឲ្យបានដិតដល់ដើម្បីចង់ដឹងថាតើខាងភាគីដើមបណ្ដឹងនិងតំណាងអัยការមានភស្តុតាងដាក់បន្ទុកអ្វីខ្លះទៅលើសកម្មជនទាំងពីរនាក់នោះហើយថាតើចៅក្រមជំនុំជម្រះនឹងវិច្ឆ័យរឿងនេះយ៉ាងដូចម្ដេចលោកអិនកុងជិតបានតាមដានរឿងនេះជាប្រចាំឲ្យដឹងថាលោកមើលមិនឃើញថាសកម្មជនបរិស្ថានទាំងពីររូបនោះបានប្រព្រឹត្តកំហុសអ្វីឡើយដោយសារតែពួកគេគ្រាន់តែប្រើប្រាស់សិទ្ធិក្នុងនាមជាប្រជាពលរដ្ឋដើម្បីចូលរួមកិច្ចការពារថែរក្សាបរិស្ថាននិងធនធានធម្មជាតិតែប៉ុណ្ណោះប៉ុន្តែបែរជាត្រូវទទួលរងការចាប់ខ្លួននិងការចោទប្រកាន់តាមផ្លូវច្បាប់ទៅវិញការដែលចោតហ្នឹងក៏វាមិនត្រឹមត្រូវដែរព្រោះកប៉ាល់ចោតនៅក្នុងលំហសមុទ្រឆ្ងាយពីឆ្នេរដល់16គីឡូហើយកប៉ាល់វាមានទំហំធំធេងណាស់ទុកសាច់រាប់ពាន់តោនវាមិនសមសោះណាវាមិនមានធៀបសមនៃបទល្មើសអញ្ចឹងយើងស្នើសុំឲ្យតុលាការទម្លាក់បទចោតប្រកាន់ចោលហើយសុំឲ្យដោះលែងយុវជនទាំងពីរឲ្យមានសេរីភាពឡើងវិញព្រោះការដែលឃុំខ្លួននិងចោតប្រកាន់គាត់ហ្នឹងវាជាការបំបាក់ស្មារតីដល់យុវជនដែលចូលរួមនៅក្នុងកិច្ចការពារធនធានធម្មជាតិសកម្មជនអង្គការមេដាធម្មជាតិពីរូបគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុនឌីត្រូវបានអាជ្ញាធរឃុំខ្លួនតាំងពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017មកម្លេះក្រោយពេលដែលអ្នកទាំងពីរបានជិះទូកថតរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកាពីគ្រឿងនៅក្នុងលំហសមុទ្រនៅឃុំព្រែកខ្សាច់ស្រុកកេរីសាគរខេត្តកោះកុង
ដើមបណ្ដឹងនៅក្នុងសំណុំរឿងនេះគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងដែលហៅកាត់ថា SEZ របស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកប្រតិភូគណៈបកប្រជាជនកម្ពុជាមេបនលបែងដែលមានឥទ្ធិពលនិងជាអ្នករកស៊ីនាំចេញខ្សាច់នៅខេត្តកោះកុងជាច្រើនឆ្នាំមកហើយសកម្មជនបរិស្ថានទាំងពីរនេះត្រូវបានចាប់ប្រកាន់ចំនួន2បទល្មើសគឺទី1ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងទី2ធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់ទៅ3ឆ្នាំចំណែកឯមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់សមាគមអាត់ហុកវិញគឺលោកសឹងសានករណាសម្ដែងការពុតបរំចំពោះនីតិវិធីនិងការរកយុត្តិធម៌របស់មន្ត្រីតុលាការត្បិតថាដើមបណ្ដឹងនៅក្នុងសំណុំរឿងនេះគឺជាអ្នកមានលុយមានអំណាចនៅក្នុងខេត្តកោះកុងលោកក៏បានបញ្ជាក់ថាខាងសមាគមអាត់ហុកនិងអង្គការដៃគូផ្សេងទៀតយល់ថាសកម្មភាពរបស់សកម្មជនបរិស្ថានទាំងពីររូបនេះគ្រាន់តែជាការបំពេញវិជ្ជាជីវៈនិងការចូលរួមការពារធនធានធម្មជាតិតាមការអភិវនីរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាតែប៉ុណ្ណោះមិនមែនជាការប្រព្រឹត្តបទល្មើសដូចជាការចោទប្រកាន់នោះឡើយពួកគេចាត់ទុកថាចំណាត់ការរបស់អាជ្ញាធរនិងតុលាការខេត្តកោះកុងគឺជាការវាយបំបាក់ស្មារតីរបស់សកម្មជនបរិស្ថានលែងឲ្យធ្វើសកម្មភាពដើម្បីជួយសង្គមតទៅទៀតខ្ញុំស្នើយ៉ាងទទូចទៅដល់តុលាការខេត្តកោះកុងហើយជាពិសេសអ្នកដែលបានកាន់នៅសំណុំរឿងនេះមេត្តាពិចារណាចំពោះសំណាត់ការរបស់ខ្លួនពីព្រោះថាការចាត់ការនេះវាធ្វើឲ្យប៉ះពាល់ប្រយោជន៍ដល់សង្គមដល់ជាតិជាពិសេសអ្នកដែលមានមនសិការក្នុងការការពារធនធានធម្មជាតិហើយកណ្ដាលយើងចាត់វិធានការទៅលើអង្គើដែលពួកគាត់បានជួយសង្គមជួយជាតិពីនេះវាធ្វើឲ្យយុវជនផ្សេងទៀតក៏ដូចជាអង្គការការពារសង្គមផ្សេងទៀតហ្នឹងគឺមានការព្រួយបារម្ភហើយនឹងភ័យខ្លាចឲ្យការបាត់បង់ធនធានធម្មជាតិនេះវាកាន់តែគ្មានអ្នកការពារហើយវាធ្វើឲ្យប្រទេសជាតិកាន់តែហិនហោចនៅធនធានដែលខ្លួនមាននឹងជាបន្តទៀតបាទជាដោយឡែកអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិគឺអ្នកនាងលឹមកំសួរវិញក៏បានអះអាងថានាងក៏កំពុងរងចាំតាមដានសកម្មភាពនេះថាតើនឹងមានលទ្ធផលបែបណាចានាងអះអាងថាលោកហ៊ុនម៉ាណាក់និងលោកដឹមគុនឌីនោះមិនបានប្រព្រឹត្តកំហុសអ្វីនោះឡើយគឺពួកគេគ្រាន់តែធ្វើទៅតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជំរុញឲ្យយុវជនចូលរួមក្នុងកិច្ចការពារបរិស្ថាននិងធនធានធម្មជាតិប៉ុណ្ណោះចានាងក៏បានសំណូមពរឲ្យតុលាការដោះលែងអតីតសហការីទាំងពីររូបនោះឲ្យមានសេរីភាពឡើងវិញហើយថាបើពុំដូច្នោះទេពួកនាងនឹងធ្វើយុទ្ធនាការទាមទារឲ្យមានការដោះលែងអ្នកទាំងពីរឥឡូវនេះគឺយើងនៅស្ដាប់សវនាការខាងថ្ងៃទី25ហ្នឹងតឡាការគាត់នឹងបន្តនីតិវិធីបែបណាទៀតហើយបើតាមយើងដឹងក្នុងច្បាប់ពួកគាត់អត់មានរោគខុសតាងអីបានចោទទៅលើគ្នាយើងទេរហូតមកដល់ថ្ងៃនេះហើយគឺយើងនៅតែមិនដឹងថាមានសាក់សីមានខុសតាងតាមមិនដឹងមកពីណាគាត់រត់បានអញ្ចឹងបើសិនជាគាត់នៅតែបន្តឃុំខ្លួនគ្នាយើងពីរនាក់ហ្នឹងទៀតគឺបានន័យថាតឡាការកំពុងតែបំពានច្បាប់ហើយយើងនឹងមានយុទ្ធនាការជំរុញយ៉ាងណាឲ្យតឡាការដោះលែងពួកគាត់លោកហ៊ុនវណ្ណៈនិងលោកដឹមគុនឌីត្រូវបានជាប់ឃុំឃាំងនៅក្នុងពន្ធនាគារខេត្តកោះកុងអរិយៈពេលជាង4ខែទៅហើយខណៈដែលអង្គការរបស់ពួកគេគឺអង្គការមេដាធម្មជាតិត្រូវបានក្រសួងមហាផ្ទៃលុបចេញពីបញ្ជីអង្គការសង្គមស៊ីវិលរួចទៅហើយអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានហៅសកម្មជនទាំងពីររូបនេះថាជាអ្នកទោសមនសិការនិងទាមទារឲ្យអាជ្ញាធរខេត្តកោះកុងដោះលែងអ្នកទាំងពីរជាបន្ទាន់និងដាក់ឥតលក្ខខណ្ឌពីព្រោះថាអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះរកមិនឃើញថាសកម្មភាពរបស់អ្នកទាំងពីរ
ឺជាការប្រព្រឹត្តបទល្មើសឧក្រិដ្ឋនោះឡើយចំណែកឯម្ដាយរបស់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីវិញក៏បានយកញត្តិទៅដាក់ក្រសួងបរិស្ថាននិងក្រសួងរាយនឹងធម្មពលផងដែរដើម្បីស្វាស្វែងរកអន្តរាគមន៍ពីស្ថាប័នជំនាញទាំងពីរនេះហើយពួកគាត់សង្ឃឹមថាតុលាការនឹងផ្ដល់ភាពយុត្តិធម៌ដល់កូនប្រុសរបស់គាត់និងដោះលែងពួកគេឲ្យមានត្រីភាពឡើងវិញចាននាងខ្ញុំម៉ៃសុធានីអេស៊ីសរីប្រធានាធិបតី Washingtonបាទលោកលោកស្រីជាទីមេត្រីក្រសួងបរិស្ថានបានស្រង់ឯកសារស្រាវជ្រាវរបស់អង្គការ WWF Cambodia មកផ្សព្វផ្សាយថាក្រពើភ្នំឬក្រពើត្រីត្រូវបានគេប្រទះឃើញនៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែឥឡូវនេះវាបានផុតពូជឬស្ទើរតែផុតពីប្រទេសភាគច្រើនទៅហើយលើកលែងតែនៅកម្ពុជាឯកសារស្រាវជ្រាវរបស់អង្គការ WWF Cambodia ដែលផ្សព្វផ្សាយបន្តដោយក្រសួងបរិស្ថានឲ្យដឹងថាក្រពើភ្នំកំពុងប្រឈមទៅនឹងការគំរាមកំហែងពីការប្រមាញ់ការបាត់បង់ជម្រកនិងការប្រែប្រួលអាកាសធាតុឯកសារដដែលបន្តថានៅកម្ពុជាក្រពើភ្នំកំពុងរស់នៅក្នុងធម្មជាតិនៃតំបន់ជួរភ្នំក្រវាញដែនជម្រកសត្វព្រៃសៀមប៉ាងតំបន់ទេសភាពអូឈានជាតិរជ័យដែនជម្រកសត្វព្រៃភ្នំព្រិចនិងដែនជម្រកសត្វព្រៃសត្វព្រៃទន្លេស្រែពកប៉ុន្តែរបាយការណ៍មិនទាន់បង្ហាញពីចំនួនក្រពើភ្នំនេះនៅឡើយទេក្រពើភ្នំឬក្រពើត្រីដែលត្រូវបានគេរាប់បញ្ចូលជាប្រភេទសត្វក្រពើដែលមានរាងតូចនិងកំពុងប្រឈមទៅនឹងការចាប់យកមកចិញ្ចឹមនៅក្នុងកសិដ្ឋានរួមនឹងការបង្កាត់នៅក្នុងអាងចិញ្ចឹមក្រពើភ្នំត្រូវបានអង្គការសហប្រជាជាតិសម្រាប់ការអភិវឌ្ឍធនធានធម្មជាតិចុះក្នុងបញ្ជីក្រហមជាប្រភេទសត្វកំពុងរងគ្រោះថ្នាក់ជាតិផុតពូជបាទលោកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទទីនសាការីយ៉ាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាមួយទៀតបដោតអំពីអាញាធិមូលដ្ឋានឃុំប្រមេខេត្តព្រះវិហាររងការចាប់ប្រកាន់ថាហាមមណ្ដាយប្រជាប្រដ្ឋជួបប្រជុំគ្នាចាប់ពី5អ្នកឡើងទៅចាឲ្យនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពីស្ដាចាលោកអ្នកស្ដាប់យុតិមេត្រីជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារចោតអាញាធមូលដ្ឋាននៅក្នុងឃុំនេះថាបានហាម5ប្រជាពលរដ្ឋមិនឲ្យជួបប្រជុំគ្នាចាប់ពី5អ្នកឡើងទៅចាប់ប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលថ្លែងថាទង្វើនេះគឺជាការរំលោភបំពានទៅលើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ជាតិហើយដែលបានចែងថាប្រជាពលរដ្ឋទាំងអស់មានសិទ្ធិជួបប្រជុំគ្នាក៏ប៉ុន្តែអាជ្ញាធរមូលដ្ឋានឃុំប្រមេវិញអះអាងថាការហាមមិនឲ្យជួបប្រជុំនេះគឺដោយសារតែបរិវត្តមិនបានប្រាប់អាជ្ញាធរឲ្យដឹងជាមុនចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហេងសកលអំពីរឿងនេះ
រាជបរដ្ឋជនជាតិដើមភាគតិចគួយក្នុងឃុំប្រមេថ្លែងថាពួកគាត់មិនពេញចិត្តឡើយចំពោះសកម្មភាពរដ្ឋបတ်របស់អាជ្ញាធរមូលដ្ឋានមកលើពួកគាត់ជាពិសេសគឺសមត្ថកិច្ចពលរដ្ឋបាលឃុំតែម្ដងដែលតែងតែតាមដាននិងរារាំងពលរដ្ឋមិនឲ្យជួបប្រជុំគ្នាចាប់ពី5នាក់ឡើងទៅតំណាងប្រជាពលរដ្ឋជនជាតិដើមភាគតិចគួយនៅឃុំប្រមេលោកស្រីទេពទឹមអះអាងប្រាប់អាស៊ីសេរីថារាល់ពេលដែលប្រជាពលរដ្ឋនាំគ្នាជួបប្រជុំគ្នាគឺមេពលរដ្ឋបាលឃុំប្រមេឈ្មោះខុលអ៊ីតែងតែចុះទៅសួរនាំនិងហាមពួកគាត់មិនឲ្យជួបប្រជុំគ្នាឡើយជាពិសេសគឺការជួបប្រជុំគ្នាចាប់ពីមនុស្ស5នាក់ឡើងទៅលោកស្រីបន្តថាសមត្ថកិច្ចរុកនេះតែងតែលើកហេតុផលថាប្រជាពលរដ្ឋជួបប្រជុំគ្នាដោយមិនមានការអនុញ្ញាតហើយថាបើពលរដ្ឋចង់ជួបប្រជុំគ្នាបែបនេះត្រូវទៅសុំការអនុញ្ញាតពីអាជ្ញាធរថ្នាក់លើមានថ្នាក់ស្រុកនិងថ្នាក់ខេត្តជាមុនសិនជួបជុំជនកាល10នាក់15 3 4នាក់អញ្ចឹងបើគេអត់ឃើញទេយើងបានជួបបើគេឃើញគេមកហាមគាត់ទៅពួកខ្ញុំផ្អាកចាំហើយក្រោយទៀតជួបស្ងាត់ស្ងាត់តិចចឹងទៅជួបនឹងគ្មានរឿងអីតែរឿងដីធ្លីមិនរងណោះស្រាយរវិធីសាស្ត្រម៉េចធ្វើវិធានការណាទៀតដើម្បីឲ្យយើងបានជោគជ័យតែប៉ុណ្្នឹងទេពួកខ្ញុំមិនដឹងធ្វើអីឲ្យខុសទេគឺគ្រាន់តែទៀមទាដើម្បីមុខរបរជីវភាពរស់នៅក្នុងនាមប្រជាពលរដ្ឋកសិករពិតៗឲ្យមានដីស្រែដីស្ដារប៉ុណ្្នឹងទេលោកស្រីអាងថាអាជ្ញាធរមូលដ្ឋាននៅឃុំប្រមេបានលៀបពណ៌ពរដ្ឋថាជាក្រុមប្រឆាំងនិងចង់បង្កើតអបគមហើយអាជ្ញាធរមូលដ្ឋានទាំងនោះមិនដែលយកចិត្តទុកដាក់ឬគិតគូរជួយដោះស្រាយទំនាស់ដីធ្លីរវាងពរដ្ឋជាមួយនឹងក្រុមហ៊ុនចិននោះទេផ្ទុយទៅវិញមានតែដើរគំរាមពរដ្ឋមិនឲ្យងើបប្រឆាំងនិងក្រុមហ៊ុនដែលរំលោភយកដីធ្លីគេអាកររបស់ពួកគាត់ទៅវិញហើយកាន់តែធ្ងន់ធ្ងរជាងនេះទៀតគឺការរារាំងពរដ្ឋមិនឲ្យជួបប្រជុំគ្នាតែម្ដងលោកស្រីចាត់ទុកសកម្មភាពរបស់អាជ្ញាធរមូលដ្ឋានបែបនេះគឺជាការប្រើអំណាចផ្ដាច់ការបំបិទសិទ្ធិពលរដ្ឋនិងជាការរំលោភបំពានរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិខ្ញុំយល់ឃើញថាគេនឹងប្រើអំណាចគេរារាំងឲ្យយើងជប់ជុំគ្នាពីបំបិទសិទ្ធិសេរីភាពរបស់យើងក្នុងរដ្ឋធម្មនុញ្ញត្រាសារមួយយើងមានសិទ្ធិជប់ជុំគ្នាប្រជុំចែករំលែករកទីសាសដោះស្រាយបញ្ហាយើងមានតែនេះពីបំបិទសិទ្ធិសេរីភាពរបស់យើងតែម្ដងមិនឲ្យយើងមានការជប់ជុំគ្នាដោយសារបញ្ហានោះនេះវាផ្ដៅក៏គុកអញ្ចឹងបើតែមានការជប់ជុំទីគ្នាណាគេខ្លាចយើងធ្វើអីមួយចាំមួយគ្នាអញ្ចឹងឆ្លើយតបនឹងការចោទប្រកាន់នេះនាយកោរដ្ឋបាលឃុំប្រមេលោកខុលអ៊ីអះអាងថាលោកមិនបានហាមប្រាមពលរដ្ឋមិនឲ្យជួបប្រជុំគ្នាឡើយគ្រាន់តែចង់ឲ្យពលរដ្ឋសហការផ្ដល់ព័ត៌មានឲ្យពួកលោកបានដឹងជាមុនប្រសិនបើមានការជួបប្រជុំគ្នាលោកថាឲ្យជួបដំណឹងជាមុនដល់អាជ្ញាធរមូលដ្ឋាននេះគឺដើម្បីបង្ការកុំឲ្យមានបាតុភិតណាមួយកើតឡើងចំពោះប្រជាពលរដ្ឋមានដាក់ខ្ញុំហាមគាត់មិនឲ្យគាត់ធ្វើសកម្មភាពទេប៉ុន្តែគាត់ថាគាត់ធ្វើអីឲ្យគាត់ទម្លាក់ដំណងជាមួយអាជ្ញាធរគាត់ដឹងផងព្រោះគាត់ថាលោកវាមានអាហានភ័យអីផ្សេងផ្សេងទៅខ្ញុំវាបានដឹងនឹងអាជ្ញាធរទាំងណាពីព្រោះខ្ញុំនៅសនតិការឲ្យមេឃុំអញ្ចឹងបើមេឃុំប្រើខ្ញុំឲ្យទៅហាមគាត់អីអាហ្នឹងបើគាត់អត់សុំច្បាប់សុំទលាប់ហើយតែគាត់ធ្វើសកម្មភាពអាហ្នឹងខ្ញុំមិនត្រូវហាមគាត់បាទទោះបីជាយ៉ាងណាអ្នកសម្របសម្រួលកម្មវិធីកសាងសមត្ថភាពសហគមន៍នឹងតស៊ូមតិនៃអង្គការពន្លកខ្មែរលោកប៉ាក់សុភ័ណ្ឌសង្កេតឃើញថាពិតជាមានករណីបែបនេះកើតឡើងនៅឃុំប្រមេមែនលោកថាសូម្បីតែបុគ្គលិកអង្គការរបស់លោកដែលចុះទៅអប់រំប្រជាពលរដ្ឋនៅទីនោះក៏ត្រូវបានអាជ្ញាធរតាមដាននិងសង្កេតគ្រប់សកម្មភាពផងដែរហើយពេលខ្លះអាជ្ញាធរថែមទាំងបានចាប់ប្រកាន់អង្គការរបស់លោកថាជាអ្នកនៅពីក្រោយខ្នងឬជាអ្នកញុះញង់ឲ្យពលរដ្ឋនៅឃុំប្រមេងើបតវ៉ារឿងដីធ្លីរបស់ពួកគាត់ថែមទៀតផងលោកប៉ាក់សុភ័ណ្ឌអាងថានេះជាការអនុវត្តផ្ទុយនឹងខ្លឹមសារច្បាប់ហើយលោកស្នើសុំឲ្យអាជ្ញាធរមូលដ្ឋាននៅឃុំប្រមេបញ្ឈប់សកម្មភាពបែបនេះតទៅទៀតបាត់កំពូលនៃប្រជាជាតិកម្ពុជារបស់យើងគឺរដ្ឋធម្មនុញ្ញបានចែងពីសិទ្ធិនិងកាតព្វកិច្ចរបស់ពលរដ្ឋរបស់សហគមន៍អញ្ចឹងគាត់មានសិទ្ធិជួបជុំគ្នាមានសិទ្ធិពិភាក្សាការងារនៅក្នុងមូលដ្ឋានរបស់គាត់ហើយគាត់មានសិទ្ធិចូលរួមសកម្មក្នុងកិច្ចការនយោបាយផងដែរ
អញ្ចឹងកន្លែងទាំងនេះពេលអាជ្ញាធរឬក៏ខាងប៉ូលីសធ្វើបែបហ្នឹងមានន័យថាគឺប៉ូលីសនិងអាជ្ញាធរហ្នឹងកំពុងតែរំលោភរដ្ឋធម្មនុញ្ញរំលោភច្បាប់ដែលមានអាជ្ញាធរមានមកដល់បច្ចុប្បន្ននេះរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មាននិងសេរីភាពខាងការជួបប្រជុំតំណាងសហគមន៍ជនជាតិដើមភាគតិចគួយលោកស្រីទេពទឹមស្នើឲ្យអាជ្ញាធរបញ្ឈប់ការធ្វើទុកបុកម្នេញការចាប់ប្រកាន់និងរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបែបនេះតទៅទៀតលោកស្រីស្នើឲ្យអាជ្ញាធរមូលដ្ឋានជួយអន្តរាគមន៍រកដំណោះស្រាយចំនួនដីធ្លីរបស់ពួកគាត់ផងដែរខ្ញុំសំណូមពរសូមឲ្យរដ្ឋាភិបាលឬក៏មន្ត្រីឆ្នាក់ជាតិឆ្នាក់ក្រមជាតិនឹងសូមឲ្យមានការរៀបរៀងការជួបជុំគ្នារបស់សហគមន៍ដើម្បីរកដំណោះស្រាយបញ្ហាដីធ្លីហើយឈប់មានការចោទប្រកាន់ដល់សហគមន៍ជនដែលអ្នកការពារសិទ្ធិមនុស្សដែលជាអ្នកដឹកនាំសហគមន៍ដើម្បីដំណោះស្រាយនឹងឈប់ឲ្យមានការចោទប្រកាន់ទៅសូមឲ្យជួយអន្តរាគមន៍ដល់សហគមន៍ជាដើមប្រទេសនឹងឲ្យមានដីធ្លីព្រៃឈើបានគង់វង្សសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតទៅថ្ងៃអនាគតអស់រយៈពេលជាង5ឆ្នាំកន្លងផុតទៅហើយដែលពលរដ្ឋជនជាតិដើមភាគតិចគួយក្នុងឃុំប្រមេទទួលរងនូវការគាបសង្កត់ការរឹតបន្តឹងសិទ្ធិសេរីភាពនិងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរមូលដ្ឋាននិងអាជ្ញាធរខេត្តព្រះវិហារជុំវិញវិវាទដីធ្លីរវាងពួកគាត់ជាមួយក្រុមហ៊ុនស្កអំពៅរបស់ចិនចំនួន2គឺក្រុមហ៊ុនឡានហ្វេងនិងក្រុមហ៊ុនរយហ្វេងដំណោះដីធ្លីនេះបានអូសបន្លាយតាំងតែពីឆ្នាំ2012រហូតមកដល់នឹងសប្តាហ៍ដោយមិនមានដំណោះស្រាយសមរម្យជូនប្រជាពលរដ្ឋឡើយបើទោះបីជាពួកគាត់បានព្យាយាមស្វែងរកអន្តរាគមន៍ពីស្ថាប័នថ្នាក់ជាតិនិងថ្នាក់ខេត្តជាច្រើនលើកច្រើនសាររួចមកហើយក្តីបំណងរបស់ពលរដ្ឋជនជាតិដើមភាគតិចគួយនៅឃុំប្រមេគឺចង់ឃើញរដ្ឋាភិបាលជួយដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគាត់ឲ្យបានឆាប់ដើម្បីឲ្យពួកគាត់មានលទ្ធភាពដាំដុះបង្កបង្កើនផលនិងទាញយកផលពីព្រៃធម្មជាតិដូចពីមុនវិញខ្ញុំហេងសកលអាស៊ីសេរី Washington ទីមួយក្រៃជាបន្តទៅទីនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់គណៈបកសង្គ្រោះជាតិនៅតាមបណ្ដាខេត្តមួយចំនួនលើកឡើងថាពួកគេបានត្រៀមខ្លួនដើម្បីចូលរួមសកម្មភាពចលនាសង្គ្រោះជាតិជាមួយថ្នាក់ដឹកនាំនៅក្រៅប្រទេសដោយមិនបារម្ភពីការគំរាមកំហែងណាមួយឡើយដើម្បីទាមទារឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតនៅឆ្នាំ2018លោកសំរងសីបញ្ជាក់ថាការដែលលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសមិនគាំទ្រចលនាសង្គ្រោះជាតិពីក្នុងពន្ធនាគារនោះគឺដើម្បីសុវត្ថិភាពពីព្រោះថាលោកកឹមសុខានៅក្នុងកណ្ដាប់ដៃរបស់លោកហ៊ុនសែនអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងសីបន្ថែមថាចលនាសង្គ្រោះជាតិគឺមានបំណងដើម្បីបញ្ចប់ការគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនហេតុនេះហើយលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់លោកមិនសប្បាយចិត្តឡើយលោកសំរងសីកោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់មេធាវីលោកកឹមសុខាដែលបញ្ចេញព័ត៌មាននេះដើម្បីធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមានការភាន់ច្រឡំនិងដើម្បីបង្វែរការយកចិត្តទុកដាក់ពីលោកកឹមសុខានៅក្នុងពន្ធនាគារក
ការប្រកាសរបស់លោកសំរងស៊ីបែបនេះជាការឆ្លើយតបទៅនឹងមេធាវីលោកកំសខាគឺលោកមេធាវីផាញ់ហេងដែលបានបញ្ចេញព័ត៌មានក្រោយពីក្រុមមេធាវីទទួលលោកកំសខាកាលពីថ្ងៃទី19មករាថាលោកកំសខាមិនគាំទ្រចលនាគណបកមិនគាំទ្រចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីទេលោកមេធាវីបន្ថែមថាមិនថាចលនាសង្គ្រោះជាតិឬចលនាអ្វីទេគឺលោកកំសខាមិនគាំទ្រទាំងអស់លោកសំរងស៊ីបន្ថែមថាហេតុផលដោយហេតុផលសន្តិសុខចំពោះការបង្កើតចលនាថ្មីនេះហើយដើម្បីធ្វើការងារនេះឲ្យមានប្រសិទ្ធភាពនោះលោកបានស្នើឲ្យមេដឹកនាំចលនាសង្គ្រោះជាតិទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសកុំប្រកាសពីការគាំទ្រនេះជាសាធារណៈហើយកុំបង្ហាញឈ្មោះផងដែរមេធាវីលោកកឹមសខាអះអាងថាក្រុមមេធាវីបានដាក់លិខិតស្នើសុំទៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញដើម្បីសុំឲ្យកោះហៅតំណាងរដ្ឋាភិបាលអាមេរិកមកឆ្លើយបំភ្លឺតកតងទៅនឹងសំណុំរឿងរបស់លោកកឹមសខានៅតុលាការដែលតុលាការចោទប្រកាន់លោកកឹមសខាថាបានត្រូវរើជាមួយបរទេសក្នុងគោលបំណងចង់បដូររលំរដ្ឋាភិបាលនោះអ្នកកសែតនិងអ្នកធ្វើការតាក់ទងនឹងវិស័យសារព័ត៌មានស្នើឲ្យជំនួបរវាងលោកនាយករដ្ឋមន្ត្រីនិងអ្នកកសែតលើកទី2នេះធ្វើយ៉ាងណាឲ្យបើកទូលាយព្រមទាំងអនុញ្ញាតឲ្យអ្នកកសែតដែលអាចប្រាប់ពីទុកលំបាករបស់ខ្លួនក្នុងជំនួបនោះអំពីផលលំបាកនៅក្នុងពេលបំពេញការងាររបស់ខ្លួនទៅលោកហ៊ុនសែនក្រុមសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សនឹងដីធ្លីសង្ឃឹមថាអាជ្ញាធរខណ្ឌ7មករានឹងផ្តល់ដំណោះស្រាយយ៉ាងសមរម្យឲ្យអ្នកនៅក្រុមនៅបរិយាកាសចូលនៅនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា